បាទអញ្ញាតគ្រប់ជ្រុងជ្រោយប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH Official នៅទីនេះហើយបាទសំឡេងនៅអត្តបទដកស្រង់បាទខ្លីមួយយើងទៅណាមិនឆ្ងាយដែរបាទតកតងនឹងពូម៉ៅក្រោយពីលោកស្រីត្រីដាណាបានទម្លាយថាមានចិនទី3បានជាអ្នកឆ្កោឆ្កៀលហើយជាអ្នកអុចអានោះហើយក្រោយមកលោកស្រីត្រីដាណាក៏បានបង្ហោះសារបាទក្រុងនឹងបង្ហោះវីដេអូបាទហេរិតហៅពូម៉ៅនឹងបានវាធ្វើបាបបាទវីដេអូហ្នឹងស្រាប់តែឥឡូវនេះបាទមិនទុកមុខយូរទៀតទេបាទពូម៉ៅបានចេញមកបាទបង្ហោះសារឆ្លើយតបយ៉ាងក្តៅក្តៅបែបនេះទៅវិញបាទអញ្ចឹងប្រិមិត្តយើងមកតាមដានមើលថាតើពូម៉ៅបាទអុកញ៉ាហេរិតហ្នឹងណាបាទត្រូវជាអតិតៈបាទស្វាមីលោកស្រីទីដាណាបង្ហោះសារបែបណាដែរកាន់តែក្តៅហើយពូម៉ៅឡែងទឹកមុខឲ្យភរិយាទៀតហើយដោយបានចេញឆ្លើយតបខ្លាំងខ្លាំងបែបនេះទៅកាន់លោកស្រីទីដាណាសិតតែពាក្យទាំងនេះដោយដែលប្រិមិត្តបានជាផ្ហើយថារឿងរ៉ាវចំនួនប្តីប្រពន្ធរបស់អ្នកស្រីទីដាណាជាមួយនឹងអតិតៈភរិយារបស់គាត់ដែលមានឈ្មោះថាហ៊ីបញ្ញរិទ្ធដែលគេនិយមហៅថាពូម៉ៅពូម៉ៅនោះកំពុងតែឡើងកម្ដៅនៅលើបណ្ដាញសង្គម Facebook យ៉ាងខ្លាំងបន្ទាប់ពីអ្នកស្រីបានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook ថាពីមុនមកខ្ញុំមិនបង្ហោះវីដេអូដែលពូម៉ៅវាយខ្ញុំនិងចង់សម្លាប់ខ្ញុំដោយខ្ញុំគិតថាក្រែងលោថ្ងៃក្រោយចេះកែខ្លួនឡើងត្រជាក់សជឿបងប្អូនទៀតហើយជាឪពុករបស់កូនកូនតែមិនត្រឹមតែមិនដឹងកំហុសមិនកែខ្លួនទេថែមទាំងកាន់តែខុសលើដើមសុំទោសផងបើខ្ញុំបង្ហោះវីដេអូនោះរួចហើយខ្ញុំនឹងស្នើសុំឲ្យក្រសួងពាក់ព័ន្ធអនុវត្តតាមច្បាប់ហើយព្រោះគ្រួសារអ្នកមិនឲ្យខ្ញុំសុខឡើយក្រោយឃើញអតីតភរិយារបស់ខ្លួនបង្ហោះសារបែបនេះស្រាប់តែលោកហេងបញ្ញរិទ្ធបានចេញមកធ្វើការបង្ហោះសារជូនទៅអតីតភរិយារបស់ខ្លួនដូច្នេះថាខ្ញុំគ្រាន់តែសុំចំណែកដែលខ្ញុំត្រូវបានហើយបញ្ចប់រឿងត្រឹមនឹងចោះហេតុអីអត់យល់ថាខ្ញុំកាន់តែខ្លាំងអាម៉េចអ្នកដេញខ្ញុំមិនឲ្យចូលផ្ទះរយៈពេល4ខែដែលខ្ញុំនៅក្រៅផ្ទះលុយគ្មានចាយហើយអ្វីដែលខ្ញុំស្នើសុំទៅតុលាការគឺជាញើសឈាមខំតស៊ូរបស់ខ្ញុំដែរចំណែកមិនបាន 1% នៃទ្រព្យសម្បត្តិទាំងអស់ផងគូយល់ផងខ្ញុំមិនចង់ឲ្យមានរឿងវែងឆ្ងាយទេបើអ្នកចិត្តដាច់ដេញខ្ញុំចាញ់ពីផ្ទះហើយឲ្យវាជាប់ត្រឹមនឹងចោះហើយសង្ឃឹមថាតុលាការនឹងផ្ដល់យុត្តិធម៌ដល់រូបខ្ញុំផងបាទប្រិមិត្តនេះគឺតកតងនឹងពូម៉ៅបាទបានឆ្លើយតបទៅនឹងអតិតៈភរិយារបស់ខ្លួនដោយលោកបាទទាមទារត្រឹមតែជាកម្លាំងយុឈាមបាទរបស់លោកតែប៉ុណ្ណោះហើយมันបានទ្រព្យសម្បត្តិដែលលោកចង់បាននោះมันបាន 1% នៃទ្រព្យសម្បត្តិទាំងអស់នោះផងបាទនេះជាការបង្ហោះនៅលើបណ្ដាញសង្គមអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីមួយនេះ